គឺរួមរួមសាមគ្គីការរួមបញ្ចូលគ្នាគឺសំខាន់អញ្ចឹងកាលណាដែលបងអូនឈរលើគោលការណ៍ទាំង3នេះបងអូនដើរទៅគ្រប់ទីកន្លែងបងអូនបើកចំហចិត្តបងអូនចេះឲ្យតម្លៃអ្នកដទៃហេតុអីបានយើងឲ្យតម្លៃអ្នកដទៃពីព្រោះយើងឲ្យតម្លៃទៅលើភាពសំខាន់ឲ្យតម្លៃទៅលើទេពកោសល្យផ្សេងគ្នាហើយយើងរួមបញ្ចូលគ្នាគោលការណ៍ទាំង5នេះនៅពេលដែលយកទៅអនុវត្តយើងនឹងរីកចម្រើនរុងរឿងហើយរីករាយទី1ខ្លួនយើងទាំងប្រុសទាំងស្រីទាំងឡាយហ្នឹងយើងត្រូវទទួលស្គាល់ថាការផ្លាស់ប្ដូរវាគឺជាច្បាប់របស់ធម្មជាតិការផ្លាស់ប្ដូរវាគឺជាផ្នែកមួយនៃជីវិតរបស់យើងគ្មានអ្វីដែលនៅលើលោកនេះគឺវានៅនឹងថ្កល់ទេវានៅដដែលទេអញ្ចឹងដើម្បីឲ្យជីវិតយើងរីកចម្រើនរុងរឿងហើយរីករាយទី1ត្រូវទទួលយកការផ្លាស់ប្ដូរអញ្ចឹងការផ្លាស់ប្ដូរនេះមានន័យថាម៉េចឥឡូវយើងក៏លេចមើលជុំវិញខ្លួនយើងមើលស្អីស្អីផ្លាស់ប្ដូរអត់យើងដាំដើមស្វាយស្វាយផ្លាស់ប្ដូរអត់ដាំដើមចេកចេកផ្លាស់ប្ដូរអត់ខ្លួនយើងរាល់ថ្ងៃនឹងផ្លាស់ប្ដូរអត់ផ្លាស់ប្ដូរណាអញ្ចឹងដើម្បីឲ្យយើងរីកចម្រើនយើងរុងរឿងយើងរីករាយទី1យើងជាយុវវ័យយើងជាមេដាបៃតាក៏ដោយយើងជាអ្នកធ្វើការក៏ដោយត្រូវទទួលយកការផ្លាស់ប្ដូរធ្វើការផ្លាស់ប្ដូរដើម្បីអភិវឌ្ឍខ្លួនឯងអញ្ចឹងផ្លាស់ប្ដូរនេះមានន័យថាម៉េចទី1ចំណេះដឹងដែលយើងចេះយើងកុំឲ្យចំណេះដឹងយើងនៅតែដែរតោះនេះដូចយើងរៀនភាសាអង់គ្លេសអញ្ចឹងបើយើងរៀនពី level 1ពីកម្រិតទី1យើងកុំរៀនចប់ត្រឹមតែប៉ុណ្ណឹងហើយយើងទុកប៉ុណ្ណឹងយើងត្រូវធ្វើការផ្លាស់ប្ដូរត្រូវធ្វើការអភិវឌ្ឍខ្លួនយើងទៀតណាទី2ទម្លាប់ទាំងឡាយណាដែលវាមិនធ្វើឲ្យយើងរីកចម្រើនប៉ុណ្ណឹងទុកវាធ្វើអីត្រូវផ្លាស់ប្ដូរគូលើកឧទាហរណ៍និយាយដើមគេធ្វើឲ្យខ្លួនយើងរីកចម្រើនអត់ហ៎អត់ទេអញ្ចឹងគួរទុកឬក៏គួរបន្តយើងត្រូវផ្លាស់ប្ដូរវាចេញមែនទេគូនិយាយចែករំលែកមួយថាមនុស្សភាគច្រើនចង់រីកចម្រើនចង់រុងរឿងចង់រីករាយតែទៅវាមិនរួចទៅវាមិនរួចព្រោះមួយថ្ងៃមួយថ្ងៃក្បាលរវល់តែនិយាយរឿងគេក្បាលរវល់តែនិយាយដើមគេអញ្ចឹងអាទាំងអស់ហ្នឹងគួរផ្លាស់ប្ដូរអត់ណាទម្លាប់យើងណាត់គេអត់គោរពពេលវេលាហើយធ្វើឲ្យជាពិសេសយើងណាត់គេអ្នកដែលគេមានឋានៈខ្ពស់ជាងយើងដែលយើងត្រូវការទៅឲ្យគេជួយយើងយើងត្រូវការទៅពឹងគេឬក៏យើងមានការណាត់ជួបទៅសម្ភាសការងារយើងមានទម្លាប់យឺតតើអាការដែលយើងមានទម្លាប់យឺតទម្លាប់មិនគោរពពេលវេលាតើយើងគួរទុកទៀតអត់អាហ្នឹងដើម្បីឲ្យយើងជោគជ័យគឺយើងត្រូវបន្តនៃការផ្លាស់ប្ដូរខ្លួនយើងជាប្រចាំផ្លាស់ប្ដូរអ្វីដែលវាមិនរីកចម្រើនអ្វីដែលជាទម្លាប់មិនល្អអ្វីដែលជាជំនឿអវិជ្ជមានដែលធ្វើឲ្យយើងមិនរីកចម្រើនទេយើងត្រូវផ្លាស់ប្ដូរវាចេញតោះនេះអានឹងគឺជាចំណុចដែលយើងត្រូវប្រកាន់ភ្ជាប់នៅក្នុងជីវិតរបស់យើងឥឡូវឆ្លោះប្រចាំខ្លួនយើងដើម្បីឲ្យយើងមានការលូតលាស់គឺយើងត្រូវធ្វើការផ្លាស់ប្ដូរអញ្ចឹងសំណួរសួរថាតើមានចំណុចអីខ្លះដែលមិនល្អជាសកម្មភាពជាទម្លាប់ដែលយើងធ្វើរាល់ថ្ងៃត្រូវផ្លាស់ប្ដូរវាចេញទី2គំនិតអវិជ្ជមានរបស់យើងស្អីខ្លះដែលយើងកំពុងតែគិតជាទម្លាប់រាល់ថ្ងៃនេះដែលវាមិននាំឲ្យយើងរីកចម្រើនអានឹងផ្លាស់ប្ដូរវាចេញជំនឿទាំងឡាយណាដែលវាដែលយើងជឿឧទាហរណ៍ថាយើងធ្លាប់ជឿថាអត់ខ្សែអត់បាក់ពួក
ở lối sâu kế dương mà ai thơ thông ấy ăn chỉ chùm nưa mùi chụp nọt cầm nứt mùi hay đập bê dương chưa ăn ăn xúc dương ở răng riên này ta nói dương ở răng riên này hai đấy ban chỉ dương ở bên cầm lăng chùm rung lực tất chất tờ riên mau bị dương dù thá tu bay chỉ dương chết ở xái ở bạc bú ở lối sâu kế cầm ai thơ thông này chân dô lõ cầm riên này hơi khuyên chùm nưa nâng về thơ dương ngọp ấy. Nhưng dương chỉ dụ với chân để bông pinh cầm lắng dương ở đây ruốc nông chùm nưa bẹp nâng đi. Cố mình bạc để sai tiền sông thì bần tay xa là bông kết thác. Bởi dương chưa thể ọt sai ọt bạc bụ ọt lôi sâu kế dương mà thử thông hay dương ọt riêng. Cho bởi đó ngày nào mỗi kế ọt khoa hướng nè ọt sai ọt bạc bụ ọt lôi sâu kế khoa hướng nè chế đăng. Ta ơi dương miên ca chế đăng cho tôi bằng hai kế ọt đồng ấy chạm cho cả nâng ọt. À bê nâng chỉ vật dương phê. Toàn ấy. Chẳng cô ca tìm mối cứ ca phạc đồ. Từ tôi cho ca phạc đồ chiếc này nơi chỉ vứt hai đầm bay ở dương căn tới lụt đó. Cứ dương trâu bẩn to nơi ca phạc đồ luôn dương chiếc phải chẳng. Đó nè. Thơ ca phạc đồ ở phải xa là nâng cứ chia chấm nói đá. Đấy xong khăn. Chấm nói tìm bì, cô ca tìm bì. Cứ dương thử tụi tôi dốc nơi chùm này đang xem khi này bạn chẳng lưu lúc ní tôi bây chỉ dương phụ cai dàng nào cả đói dương che dàng nào cả đói dương mình ai chụp chi tụi mình ai đi ôn mơ xâm lo mà chân năng để chân ngánh nhá có vì ạ sài tụi lời cương xong xem khi này đại mẹ này chân dương chỉ dụ ở chân dương chủ dụ vẹn ở rí cần lưu chụp chi và dương ưu trả hoa thá dương che chùm nghiên phải chay cái tế ấy mùi là ôi che ấy che hỏi bà con mình ọt bài hộp tế toàn ấy anh ấy dương che mùi bắn sầm ngay à lớn đi vì phô pinh ta đòi cao bà cột bà chê dương che ta mùi bà tìm xa ọt chùm rớt kì dô dương toàn ấy tại bà sân chùm dương che phải chay cái tế mùi hỏi cô ca tì pi trừ từ tuổi dốt nợ phiếp xem xin cái này chẳng bởi dương che chùm niên phải chạy cái tê hói bọn anh tự che phía xa đó nế bọn anh công bóng plích phía xa bọn anh tự che computer tự che phải chạy cả vật chìa đó nế mùi tiết ở rương đai xâm khánh cứ rương bốc cả lực lẹ cả nạ xâm bắt rồi bỏ dương chả rắc rồi bỏ dương cứ thở lọ đó nế riêng phơ ca bà sài tệ tôn ở bà sài mà nụ chả nà đại chế phải chạy kể tế bà nè sau ý ca bà sài tệ tôn nhưng chắc còn anh khuyên chùm niên tạng ổn năng xem cái này đấy bà rương đại xâm khăn môi tiên trở riêng to xú ọt mốt răng prai krain nền nil chùm buộc cây ca nghe tạng lại ná đại dương đau phơ vi ở trên chữ là tập hòl. Toàn ổn? Là nâng cố ca tì bì. Nhưng chẳng cả nà đại dương dù cố ca tì bì tụi tôi dô phiếp xem xinh khi nha cư chờ rương chạm bạch. Hôm nay mới mở riêng đầy của miền bằng. Miền là mùi nà đại đôi khi nha thế. Còn nà đầm bấy xua tha mở riêng mùi nâng mùi nà xâm khăn chừng kì. Xâm khăn tất ngọt mà nè. Nê cứu xâm khăn ớt. Chúng mong khu xâm khăn đó. Mọt khu xâm khăn đấy. Tại chị xâm khăn là vẹn như vẹn ta ngóc sao ta xâm khăn mày đấy. Ta ở dương ai này như thập nếch vì xâm khăn chân chúng mong bà nó. Nhưng cái lấy ní cứ trong phải chạy thá đàm bay ở dương ri chùm ra ấn rung rướng hai dương ri không chỉ vật dương trở tái bao chùm hoa chất ở từ lý tụi tôi dốc phiếp xem khi này chỉ rương xâm khăn là không chỉ vật bao dương hay dương chỉ dụ ở vây bạp ní chỉ dụ ở chôn bạp ní trừ riêng chùm nét đăng mùi ở chết cứ lọ còn tại bữa ách riêng chùm nét đăng ná đại xem để vẹp bọn tại nâng cô đau rồi bao dương cứ dương thử riêng ở chết phải chạy cái tết mùi phía xa computer nâng cứ xem khi này còn tại nơi bên để dương tự phơ cá phải chạy cái tết có kê trời cá ca tùm nẹ tùm nông chia phía xa của kê thở cá công sư tờ phải chạy cái tê phải chạy cạo vật chìa có dương thở cá
ប៉ុន្តែអ្នកណាជាអ្នកធ្វើរឿងទាំង3ហ្នឹងគឺបុគ្គលមែនទេអញ្ចឹងកាលណាយើងជាបុគ្គលបងត្រូវមានចរិតល្អតើនេះបងត្រូវជាមនុស្សដែលមានវិន័យលើខ្លួនឯងបងត្រូវតែជាមនុស្សដែលគោរពពេលវេលាបងត្រូវតែជាមនុស្សដែលមានភាពស្មោះត្រង់បងត្រូវតែជាមនុស្សដែលឧស្សាហ៍ព្យាយាមតស៊ូស្វិតស្វាញការងារជាច្រើនវាមិនលំបាកទេប៉ុន្តែពេលខ្លះយើងគិតស្រួលពេកហើយយើងចូលចិត្តតែធ្វើរឿងស្រួលស្រួលយើងគិតស្រួលយើងចូលចិត្តធ្វើតែរឿងស្រួលស្រួលប៉ុន្តែអាការងារដែលឲ្យផ្លែផ្កាអស់ចាវាប្រឈមវាមានការលំបាកមួយចំនួនក៏ប៉ុន្តែនៅពេលដែលយើងរត់បាត់អានឹងយើងអត់ជោគជ័យទេអញ្ចឹងគោលការណ៍ទី2សំខាន់ឲ្យតម្លៃទៅលើភាពផ្សេងផ្សេងគ្នាភាពផ្សេងផ្សេងគ្នានេះកាលណាដែលបងបើកចំហចិត្តទទួលយកភាពផ្សេងផ្សេងគ្នាយើងនឹងឲ្យតម្លៃមនុស្សដែលមានទេពកោសល្យខុសពីយើងយើងគឺជាមនុស្សសំខាន់ប៉ុន្តែអ្នកដទៃដែលគេនៅជុំវិញខ្លួនយើងគេក៏សំខាន់ដូចយើងដែរកាលណាដែលយើងរស់ក្នុងគោលការណ៍ទី2នេះយើងនឹងមានយើងនឹងឲ្យតម្លៃអ្នកដទៃដែលនៅជុំវិញខ្លួនយើងយើងនឹងមានការរួបរួមសាមគ្គីគ្នាប៉ុន្តែអញ្ចឹងអានឹងដែលជាកត្តាសំខាន់នៅក្នុងជីវិតរបស់យើងអាចធ្វើបានទេបាទគោលការណ៍ទី3ដែលនាំឲ្យយើងជោគជ័យបងឯងមើលមរៀមដៃគូឡើងវិញមរៀមដៃគូគឺ5ផ្សេងផ្សេងគ្នាប៉ុន្តែដើម្បីឲ្យដៃគូមានប្រយោជន៍វាតល់តែអា5ហ្នឹងគឺវារួមបញ្ចូលគ្នាមែនទេតល់តែ5ហ្នឹងរួមបញ្ចូលគ្នាបងឯងមើលរាងកាយរបស់គ្រូទាំងមូលភ្នែកខុសពីច្រមុះច្រមុះខុសពីមាត់មាត់ខុសពីត្រចៀកត្រចៀកខុសពីបេះដូងបេះដូងខុសពីថ្លើមខុសពីអវយវៈដទៃទៀតប៉ុន្តែដើម្បីឲ្យរាងកាយរបស់គ្រូទាំងមូលហ្នឹងវាមានសុខភាពល្អគឺទាល់តែអវយវៈទាំងអស់ហ្នឹងគឺវាព្រមរួមធ្វើការជាមួយគ្នាអត់ទេអញ្ចឹងយើងដូចគ្នាសួរថាគ្រូខ្ញុំដើម្បីជោគជ័យខ្ញុំមានជំនាញបច្ចេកទេសតែមួយគ្រប់គ្រាន់ទេមិនបាច់ត្រូវការភាសាអត់មិនបាច់ត្រូវការកុំព្យូទ័រអត់មិនបាច់ត្រូវការ soft skill អត់ចម្លើយគឺអត់ទេគឺអត់ទេពេលដែលយើងស្លគ្រឿងផ្សំគឺយើងយកទៅបង់ចូលក្នុងឆ្នាំងសម្លជាបន្តបន្ទាប់ប៉ុន្តែនៅពេលដែលដុតភ្លើងគឺទុកឲ្យអាគ្រឿងផ្សំទាំងអស់ហ្នឹងវាចេញទៅតាមជំនាញរបស់វាអាហ្នឹងបានសម្លនឹងវាឆ្ងាញ់ជីវិតយើងដូចគ្នាប៉ុណ្ណេះអញ្ចឹងគោលការណ៍ទី3គឺរួមសាមគ្គីជាធ្លុងមួយដើម្បីឲ្យយើងទទួលបាននូវភាពជោគជ័យអញ្ចឹងនៅពេលដែលបងប្អូនរៀបចំនៅដំណើរជីវិតរបស់យើងក្នុងនាមយើងជាយុវវ័យបងប្អូនយើងជាអ្នកធ្វើការនៅពេលដែលយើងមានទស្សនៈបែបនេះនៅក្នុងក្រុមហ៊ុនមួយនឹងរីកចម្រើនក៏វាអាស្រ័យទៅលើនយោបាយឋានអាស្រ័យទៅលើផ្នែកដទៃផ្សេងផ្សេងទៀត account ក៏សំខាន់ finance ក៏សំខាន់ណាគណនីក៏សំខាន់ហិរញ្ញវត្ថុក៏សំខាន់រដ្ឋបាលក៏សំខាន់ទីផ្សារក៏សំខាន់ផ្នែកព័ត៌មានវិទ្យាក៏សំខាន់អ្នកគ្រប់គ្រងអីវ៉ាន់នៅក្នុង stock ក៏នៅក្នុងឃ្លាំងក៏សំខាន់អញ្ចឹងតលតែផ្នែកទាំងអស់នឹងធ្វើការងារតាមទួលនីតិរៀងៗខ្លួនហើយរួមមកចូលគ្នាអានឹងគឺយើងនៅមានការរីកចម្រើនអញ្ចឹងសំឡងមួយឆ្នាំដែលឆ្ងាញ់គឺវាត្បិតទៅលើចុងភៅអ្នកស្លហើយប៉ុន្តែនៅពេលដែលចុងភៅស្លហ្នឹងគឺគ្រឿងផ្សំទាំងអស់នឹងគឺវាព្រមធ្វើការជាមួយគ្នាអានឹងបានសំឡនឹងចេញមកវាឆ្ងាញ់មែនទេអញ្ចឹងបញ្ហារបស់ម្ចាស់អាជីវកម្មបញ្ហារបស់ម្ចាស់ក្រុមហ៊ុនរហងៃនេះគឺគាត់ដឹកនាំហើយប៉ុន្តែបញ្ហាដែលប្រឈមគឺបុគ្គលិករបស់គាត់មួយចំនួនមិនអាចធ្វើការចូលគ្នាបានអានឹងឯងដែលជាការអន្តរាយនៅក្នុងក្រុមហ៊ុនរបស់គាត់នៅក្នុងគ្រួសារមួយដូចគ្នាម៉ែឪចង់ឃើញកូនរួបរមសាមគ្គីគ្នាប៉ុន្តែជាក់ស្ដែងកូនខ្លះអត់ត្រូវគ្នាទេ
ក្រុមខ្លះក៏អត់ត្រូវគ្នាដែរគ្មានអ្វីដែលគ្រោះថ្នាក់ជាងមនុស្សចេះហើយធ្វើការអត់ចូលគ្នាអូនសម័យមើលអ៊ីដ្រូសែនខុសពីអុកស៊ីសែនមែនទេប៉ុន្តែដើម្បីឲ្យបានផលទៅជាទឹកវាតរតែអ៊ីដ្រូសែនវាព្រមធ្វើប្រតិកម្មគីមីជាមួយអុកស៊ីសែនអានឹងបានវាឲ្យផលទៅជាទឹកហើយដែលយើងអាចយកមកហូបរស់ដល់សប្តាហ៍នេះមនុស្សយើងមិនអាចរស់ដោយគ្មានទឹកទេអានឹងជាធាតុមួយសំខាន់ណាបងសម័យមើលបើសិនជាអ៊ីដ្រូសែនអត់អ៊ីដ្រូសែនវាថាអញខ្លាំងអុកស៊ីសែនវាថាអញក៏ខ្លាំងដែរហើយអាធាតុទាំងពីរហ្នឹងវាអត់ព្រមចូលគ្នាយើងមិនអាចបានផលជាទឹកទេតើនេះអញ្ចឹងគោលការណ៍ទី3គឺរួមសាមគ្គីការរួមបញ្ចូលគ្នាគឺសំខាន់អញ្ចឹងកណ្ណាដែលបងអូនឈរនៅគោលការណ៍ទាំង3នេះបងអូនដើរទៅគ្រប់ទីកន្លែងបងអូនបើកចំហចិត្តបងអូនចេះឲ្យតម្លៃអ្នកដទៃហេតុអីបានយើងឲ្យតម្លៃអ្នកដទៃពីព្រោះយើងឲ្យតម្លៃទៅលើភាពសំខាន់ឲ្យតម្លៃទៅលើទេពកោសល្យផ្សេងគ្នាហើយយើងរួមបញ្ចូលគ្នានៅពេលដែលបងយល់គោលការណ៍ទី3នេះបងដើរទៅណាក៏បងត្រូវជាមួយគេដែរណាបងប្អូនយើងដតៃទៀតអនុវត្តគោលការណ៍ទី3នេះយើងទៅតណាក៏យើងត្រូវជាមួយគេដែរពីព្រោះយើងយល់ច្បាស់ថាដើម្បីរីកចម្រើនដើម្បីរុងរឿងដើម្បីរីករាយគឺយើងត្រូវមានការរួបរួមសាមគ្គីគ្នាហើយបានយើងរួបរួមសាមគ្គីពីព្រោះការរួបរួមសាមគ្គីវានាំការចម្រើននៅខ្លួនឯងរឿងអីដែលយើងត្រូវទៅឆ្លោះគ្នារឿងអីដែលយើងត្រូវទៅបទាបបថោកអ្នកដតៃឲ្យដើម្បីលើកខ្លួនឯងងើយស្កកអោនដាក់ក្របតើនេះអានឹងគោលការណ៍ទី3គោលការណ៍ទី4មនុស្សដែលជោគជ័យគឺជាមនុស្សដែលចេះគ្រប់គ្រងលើខ្លួនឯងគោលការណ៍ទី4មនុស្សដែលជោគជ័យដើម្បីឲ្យយើងរីកចម្រើនដើម្បីឲ្យយើងរុងរឿងដើម្បីឲ្យយើងរីករាយយើងត្រូវមានការគ្រប់គ្រងលើខ្លួនឯងគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងគ្រប់គ្រងលើចិត្តរបស់ខ្លួនឯងពោលឲ្យខ្លីត្រូវចេះត្រួតបញ្ជាលើខ្លួនឯងការត្រួតបញ្ជាលើខ្លួនឯងគឺមានន័យថាដឹងនៅអ្វីដែលត្រូវធ្វើដឹងនៅអ្វីដែលមិនត្រូវធ្វើដោយខ្លួនឯងមិនចាំបាច់អ្នកណាមកនិយាយលើយើងទេដូចរាងកាយរបស់យើងអញ្ចឹងសីតុណ្ហភាពនៅក្នុងខ្លួនយើងជាមធ្យមប្រមាណ37នៅពេលដែលរាងកាយរបស់យើងវាអត់អាចត្រួតបញ្ជាលើខ្លួនឯងបានយើងអាចឡើងដល់40យើងអាចឡើងដល់42មនុស្សអាចប្រកាច់ពេលដែលរាងកាយយើងមិនអាចត្រួតបញ្ជាលើខ្លួនឯងបានវាត្រូវការការត្រួតបញ្ជាពីកត្តាខាងក្រៅដូចជាយើងចាក់ថ្នាំដូចជាយើងលេបថ្នាំដូចជាយើងទៅយកកលយកអីមកស្រោចឲ្យក្មេងអីជាដើមអាហ្នឹងគឺការត្រួតបញ្ជាពីខាងក្រៅហើយមនុស្សដែលមិនអាចត្រួតបញ្ជាលើមនុស្សដែលត្រូវការការត្រួតបញ្ជាពីខាងក្រៅមានន័យថាប្រព័ន្ធរបស់បុគ្គលហ្នឹងគាត់មិនអាចគ្រប់គ្រងលើខ្លួនឯងបានទេគ្រួសារដែលមានសុភមង្គលមិនមែនគ្រួសារដែលមិនដែលឆ្លោះគ្នាទេប៉ុន្តែនៅពេលដែលគេមានរឿងដែលមិនសប្បាយចិត្តគេចេះត្រួតបញ្ជាលើខ្លួនឯងប្រីគួរធ្វើអីប្រពន្ធគួរធ្វើអីប៉ុន្តែគ្រួសារមួយដែលផ្អើលដល់ម៉ែឪទាំងសងខាងផ្អើលដល់អាញាធរផ្អើលដល់អ្នកដទៃហ្នឹងអាហ្នឹងមានន័យថាប្រព័ន្ធគ្រួសារហ្នឹងមិនអាចគ្រប់គ្រងលើខ្លួនឯងបានទេមនុស្សដែលមិនអាចគ្រប់គ្រងលើខ្លួនឯងបានចូលទៅធ្វើការលួចគេលួចគេមនុស្សដែលគ្រប់គ្រងខ្លួនឯងមិនបានយូរអ្វីដូចប៉ុណ្ណាអញ្ចឹងអាចទៅតាមការអូសទាញរបស់មិត្តភ័ក្តិមិនល្អទៅឲ្យញៀនថ្នាំទៅឲ្យផឹកទៅឲ្យដើរលេងពីលីអវ៉ាសៃអីជាដើមប៉ុន្តែយុវជនដែលល្អគេមានការត្រួតបញ្ជាលើខ្លួនឯងគេអនុវត្តនៅគោលការណ៍ទី4ហើយគោលការណ៍ទី4នេះគ្រាន់តែស្ដាប់គ្រូប៉ុណ្ណឹងអាចចាប់អារម្មណ៍ប៉ុន្តែมันអាចស៊ីជ្រៅបានទេអាហ្នឹងតតទៅរៀនថែមទៀតទៅរៀនថែមទៀតអាទី4នេះជារឹសសំខាន់អាទាំងអស់ហ្នឹងវាសំខាន់ដែរប៉ុន្តែអានេះដែលមនុស្សភាកច្រើនខ្សោយអាការត្រួតបញ្ជាលើខ្លួនឯងហ្នឹងជីវិតអន្តរាយ
ចាយលុយក៏ចាយអត់របៀបខ្ជាក់ខ្ជាយពេលវេលាអាម៉ោងរៀនក៏មិនបដោតរឿងដែលត្រូវធ្វើមិនធ្វើតែធ្វើរឿងដែលមិនត្រូវធ្វើចុងក្រោយវល់ហ៎គេអាហ្នឹងដោយសារខ្សោយអាគោលការណ៍ទី4គឺការត្រួតបញ្ជាលើខ្លួនឯងហើយធ្វើម៉េចដើម្បីឲ្យយើងមានការត្រួតបញ្ជាលើខ្លួនឯងដោយគូប្រាប់អញ្ចឹងបើស្ដាប់អាហ្នឹងយល់ថាសំខាន់ហើយទៅរៀនបន្ថែមទៀតណាហើយប៉ុន្តែនៅ LSI រៀន soft skill ឲ្យច្រើនពង្រឹងអាហ្នឹងឯងតោះណាអាហ្នឹងគឺជាចំណុចសំខាន់ហើយការត្រួតបញ្ជាលើខ្លួនឯងនេះទី1គឺត្រួតបញ្ជាទៅលើសម្ភារៈធនធានរៀនចាយលុយឲ្យត្រូវរៀនចាយពេលវេលាឲ្យត្រូវតោះណាពេលណាត់អ្នកដតីជាពិសេសណាត់មនុស្សដែលសំខាន់ជាងយើងគឺត្រូវទៅអង្គុយចាំគេមុនកុំឲ្យមនុស្សដែលសំខាន់ជាងយើងកុំឲ្យមនុស្សដែលយើងពឹងពាក់ហើយគេត្រូវចាំយើងអាហ្នឹងមានន័យថាយើងប្រហែសខ្លួនទាញខ្លួនយើងឲ្យធ្លាក់ការត្រួតបញ្ជាខ្លួនឯងទៅលើរឿងបរិស្ថានជាដើមសម្រាប់ដែលយើងមាននៅក្នុងដៃតែយើងគួរបោះនៅណាប៉ុណ្ណេះអាហ្នឹងគឺចំណុចសំខាន់ហើយភ្ជាប់ជាមួយគ្នាគូថយមកវិញតិចគឺការត្រួតបញ្ជាលើខ្លួនឯងទៅលើការគោរពច្បាប់ចរាចរណ៍យើងជាយុវជនយុវនារីខ្មែរបើថាស្អីមិនទាន់ចេះក៏ឲ្យទៅចោះតែឲ្យចេះមើលម៉ោងណាត់គេទៅឲ្យទាន់ម៉ោងស្អីមិនចេះឲ្យចោះប៉ុន្តែឲ្យចេះមើលច្បាប់ចរាចរណ៍ចេះមើលភ្លើងឲ្យគេមានកិត្តិយសដោយសារយើងមកណារឿងសម្រាមដូចគ្នាអាហ្នឹងការត្រួតបញ្ជាលើខ្លួនឯងមានរឿងជាច្រើនទៀតប៉ុន្តែឲ្យគ្រូនិយាយក្នុងរយៈពេលដ៏ខ្លីនេះគ្រូនិយាយមិនអស់ទេនៅ LSI គ្រូមានសាលាមួយគ្រូបើកសាលាបើកវិទ្យាស្ថានមួយទៅរៀនថែមទៀតតោះណាហើយបើថាតនេះ download app ហើយស្ដាប់ទៅមានវីដេអូច្រើនណាស់ហើយចែកគ្នាស្ដាប់ផងណាអញ្ចឹងក្នុងនាមយើងជាយុវអវ័យការត្រួតបញ្ជាលើខ្លួនឯងគូសុំឲ្យយើងត្រួតបញ្ជាទៅលើខ្លួនឯងទៅលើរឿងជាក់ស្ដែងចេះការត្រួតបញ្ជាលើខ្លួនឯងមានន័យថាយល់ទៅគ្រឿងញៀនបំផ្លាញជីវិតអត់ត្រូវទៅប្រឡូកប្រឡាក់ទេតោះណាវ័យយើងត្រូវក្រេបយកចំណេះមិនមែនក្រេបគ្រឿងស្រវឹងទេតើស្នេហាវាជាធម្មជាតិរបស់មនុស្សប៉ុន្តែក្នុងវ័យយើងកំពុងតែនៅអត់ទាន់សូវចេះយើងគួរតែយកចំណេះឬក៏យកស្នេហាជាអត្ថិភាពមនុស្សដែលមានគោលការណ៍ទី4គេដឹងថាយកអាមួយណាជាអត្ថិភាពតើអាហ្នឹងគឺប្រឹងណាវាគង់តែបានទេប្តីនោះវាគង់តែបានទេប្រពន្ធនោះប៉ុន្តែធ្វើខ្លួនយើងឲ្យចេះសិនធ្វើខ្លួនយើងឲ្យមានការងារធ្វើសិនធ្វើខ្លួនយើងឲ្យល្អសិននៅពេលនោះយើងចង់ទៅដណ្ដឹងនារីដែលយើងស្រឡាញ់មានភាពងាយស្រួលតែបើយើងអត់ចំណេះអត់ជំនាញអត់ការងារធ្វើដេកចាយតែលុយម៉ែឪខ្លួនពេញកំឡោះអាយុជិត30ហើយនៅកក្លេកក្លាក់ឡើយមិនទាន់ដឹងក្បាលកតុយនៅណាទេអាចឪពុកម្ដាយយើងមានលុយទៅផ្គាប់កូនគេទៅតដឹងនារីដែលយើងស្រឡាញ់តែមិនប្រកាសថាអនាគតឪពុកម្ដាយក្មេងនោះគេឲ្យទេឬក៏នារីនោះគេយកយើងទេហើយចេះតែមកសួរគ្រូថាគ្រូធ្វើម៉េចដើម្បីបានប្រពន្ធល្អចម្លើយរបស់គ្រូខ្លីធ្វើខ្លួនយើងឲ្យคลายទៅជាកូនកំឡោះល្អទៅមិនខ្វះទេនារីល្អធ្វើប្រពន្ធរើសយកមួយមកអត់ទេអញ្ចឹងអាហ្នឹងគឺគោលការណ៍ទី4ការត្រួតបញ្ជាលើខ្លួនឯងម៉ោងខ្លីគូនិយាយទី5ទី5ដើម្បីឲ្យយើងកាន់តែរុងរឿងកាន់តែរីករាយកាន់តែរីកចម្រើនអ្វីដែលយើងចេះយើងកុំទុកម្នាក់ឯងបុគ្គលដែលជោគជ័យគឺជាបុគ្គល
ដែលមានចំណងតាក់ទងល្អជាមួយអ្នកដទៃតាមរយៈការចែករំលែកអ្វីដែលល្អអ្វីដែលខ្លួនមាននឹងទៅដល់អ្នកដទៃគោលការណ៍ទី5គឺផ្ដល់នៃការបម្រើដល់អ្នកដទៃនៅពេលដែលយើងផ្ដល់នៃការបម្រើដល់អ្នកដទៃតាមរយៈការចែករំលែកអ្វីដែលយើងមានទី1យើងបានរំលឹកខ្លួនឯងទី2អ្នកនោះបានទទួលអ្វីដែលយើងចែករំលែកជាប្រយោជន៍គេនឹងរីកចម្រើនដោយសារយើងគេនឹងដឹងគុណយើងគេនឹងមានចំណងតាក់ទងល្អជាមួយយើងកាន់តែខ្លាំងតើណានៅពេលដែលយើងចែករំលែកដល់អ្នកដទៃគឺធ្វើឲ្យខ្លួនយើងកាន់តែរឹងមាំខ្លួនយើងកាន់តែខ្លាំងខ្លួនយើងកាន់តែមានបទពិសោធន៍មានចិត្តបម្រើដល់អ្នកដទៃនៅពេលនោះធ្លាប់ដាក់ mong ហ្នឹង mong វាចាប់ត្រីបានដោយសារមានកលាច្រើនមែននេះបាទអញ្ចឹងកាលណាដែលយើងមានចំណងតាក់ទងល្អជាមួយអ្នកដទៃច្រើនគឺប្រៀបដូចកលា mong យើងគឺកាន់តែច្រើនអញ្ចឹងមនុស្សដែលមានចំណងតាក់ទងល្អច្រើនតាមរយៈការផ្ដល់ការបម្រើដល់អ្នកដទៃពេលដែលមានព័ត៌មានល្អល្អឮដល់អ្នកនឹងមុនគេតើនេះហើយកាលណាដែលយើងធ្វើឲ្យមានការរីករាលដាលកាន់តែច្រើនយើងនឹងខ្លាយទៅជាបុគ្គលម្នាក់ដែលមានភាពជាអ្នកដឹកនាំគោលការណ៍ទាំង5នេះគូអនុវត្តសម្រាប់ជីវិតខ្លួនឯង16ឆ្នាំហើយ16ឆ្នាំហើយពីជីវិតដែលលំបាកមកជីវិតដែលងាយស្រួលពីអត់ទៅមាននៅពេលដែលយើងអនុវត្តនៅគោលការណ៍ទាំង5នេះអញ្ចឹងសង្ឃឹមថាគ្នាយើងទាំងអស់គ្នាយល់ពីគោលការណ៍ទាំង5នេះអនុវត្តនៅគោលការណ៍ទាំង5នេះនឹងធ្វើឲ្យជីវិតយើងរីកចម្រើនធ្វើឲ្យជីវិតយើងគឺរុងរឿងហើយធ្វើឲ្យជីវិតយើងរីករាយដើម្បីបំពេញនូវសេចក្តីប្រាថ្នារបស់យើងតែគូសូមផ្ដាំណាមនុស្សជាច្រើនចង់រីកចម្រើនចង់រុងរឿងចង់រីករាយប៉ុន្តែទៅមិនរួចដោយសារលវលយកក្បាលមកនិយាយដើមគេពីមួយខែទៅមួយខែចំណាយពេលនិយាយដើមគេដល់ពេលដាច់ខែដល់ថ្ងៃបងការប្រាក់ឲ្យគេល្មមហើយបើជាពាក់លុយធនាគារមានលុយណាទៅបងឲ្យគេបើមួយថ្ងៃមួយថ្ងៃអត់យកក្បាលមកគិតរឿងធ្វើអីដើម្បីឲ្យរកលុយបានដើម្បីបំរើជីវភាពគ្រួសារខ្លួនឯងបើគិតតែដើរនិយាយដើមគេអត់ប្រយោជន៍